ណាក់ល្មមសងលុយខ្ញុំហើយកុំឃើញខ្ញុំមកធ្វើជាក្អកក្អកតតែធ្លាក់សួតទៀតក៏ខ្ញុំមិនខ្វល់ដែរ អ្នកផឹងអើយ កខ្ញុំកំពុងតែរងាស់តន់បានកោទេ ចាំពេលខ្ញុំកោស្ករខ្ញុំខ្ញុំយកទៅលក់ខ្ញុំយកទៅសងហើយខ្ញុំមិនបោកអ្នកផឹងឯងទេ បើថាខ្ញុំមិនមកទាទេម្នាក់ម្នាក់គ្មានអាណាដែលមានចិត្តយកលុយទៅសងខ្ញុំទេមួយណាក៏ដូចមួយណាដែរហើយបើសិនជាខ្ញុំអាណិតអំណាចឯងនេះហើយអ្នកណាមកអាណិតខ្ញុំ ម៉ែបានហើយមើលទៅគាត់ដូចជាឈឺមែនតា ខ្ញុំសុំម្ដងទៀតទៅបើសិនណាខ្ញុំលក់ស្ករអត់ដាច់ក៏ខ្ញុំលៃលោករកលុយណាសងការអ្នកផឹងឯងឲ្យដូចមុនអញ្ចឹង ខ្ញុំមកគ្មានពេលមកស្ដាប់អាពាក្យដោះសារទាំងអស់ហ្នឹងទេខ្ញុំទុកពេលឲ្យ2ថ្ងៃទៀតបើថាគ្មានលុយយកទៅសងខ្ញុំតកាទាំងដើមទេត្រៀមខោអាវទៅនៅវត្តទៅកុំថាខ្ញុំមិនបានប្រាប់ កុំយកខេវិនខ្ញុំទៅអីខ្ញុំមានតែវាមួយទេរាល់ថ្ងៃទុកវាដូចកូនអញ្ចឹង បើសិនអ៊ំចង់បានអា Kevin ទៅវិញ2ថ្ងៃទៀតត្រូវរកលុយមកសងមេខ្ញុំឲ្យបានបើមិនដូច្នោះទេ ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់